ច្បាប់ព្រះរាជសម្ភារឬព្រះរាជនេតជាស្នាប្រហ័សនិពន្ធរបស់ព្រះរាជសម្ភារឬព្រះបាទស្រីធម្មរាជាបតកកតិហើយសាធុជនផងនេះគឺបំណងបតបាលីថាកំពីរស់ធរអនាក្រតិកាគួគប់3មហាជនផងត្រង់ត្រាប់ព័ននេះដំបូលមានរួមរក្សាប្រាណឲ្យបានក្តីគប់ដល់លោកបរលោកហើយរស់ពុំស្លាប់ព័ននេះជាច្បាប់ក្តីគប់បរិយាយកុំទុកចិត្តបរទេសកុំទុកចិត្តអភិណេះកុំទុកចិត្តអភិប្រាយប្រើស្ទុំរែងខ្ពស់រំពឹងឲ្យឆ្ងាយស្ដាប់ពាក្យបរិយាយបណ្ដាំមេជីកុំងឿងដោយខ្ចល់កុំអោនពាក្យពុលកុំខ្វល់ដោយស្រីកុំកាន់ពឹសយងគប់នឹងស្ត្រីសមណជនជីកុំអោយក្តីត្រូវកុំនៅញ៉ាំងឆ្លោះកុំស្ដាប់អសុរោះកុំស្ដាប់អាស្រូវកុំដើរពៀនស្គន់កុំស្កាត់ច្រកផ្លូវកុំធ្វើស្រែស្រូវនៅផ្លូវដំរីអែមពីប្រការចំណីនៅដាលកុំអាលឲ្យឆីអែមមួយពាកពៀលរែងរៀលរកក្តីអែមមួយពាកស្រីស្រដីមាយាពាកគ្រូរែងរឹងស្រារែងស្រវឹងពុំដែលពិសាពាកពិតរែងស្លែងពុំពីរោះថាបណ្ដាំមេបារែងថាពុំគប់ខ្លៅរែងស្អប់ចេះសត្វឥតចំណេះស្អប់អ្នកមានទ្រព្យស្រីស្រាប្រច័ណ្ឌរែងស្អប់ខ្ញុំគប់ពៀលពិតឥតច្បាប់រែងស្អប់ប្រដៅចង់បនបានបាបចចាងចង់លៀបរែងបាត់ធនទៅមានអ្នកបាត់មិត្តឥតអ្នកជាផៅក្រាវក្រោតខូខៅរមែងបាត់អង្គស្វែងគប់បានយោះចង់ស្វែងរបស់ប្រើចេះគត់គង់ចង់ធំកុំអួតដើមមានពូជពងចង់ឲ្យខ្លួនត្រង់ប្រើផ្គប់អ្នកមុខខ្លែងហើត្បិតខ្យល់នាយកើងត្បិតពលរក្សាឲ្យសុខទ្របគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាបាត់យោះត្បិតខ្ជិលបាត់ញៀនទៀនសិលត្បិតសែបសូរាប្រមាទបាត់បុនខឹងបាត់ប្រាជ្ញាលិញលេងឌីលថាបាត់អិរិយាគប់អត់អោនអត់ទោសធ្វើចិត្តសន្តោសបង្កើតជាទ្រពមេត្រីជាញាតរក្សាដល់ស្លាប់ជាក្តីពុំគប់ជាគុណធពីដោទឹកបាក់ទៅទៀបបុនបាត់ត្បិតបាបលៀបបាត់ត្បិតខូទឹកថ្លាត្បិតលោកពុំយល់ស្រមោលទោះកើតត្បិតពោលល្មមមាត់ឆ្លៀនពៀនខ្លៅរែងស្អប់ប្រាច់នាអ្នកខ្លួនខ្លាចរែងធ្វើជាហ៊ានខ្សត់ខ្សោយស្មុតត្រុតរែងធ្វើជាមានអ្នកឥតសន្តានរែងមើលងាយគេទីហ៊ានផ្កើងត្បិតសឹកធ្វើស្រែត្បិតទឹកត្រឹកពលត្បិតបាយសិស្សប្រាច់ត្បិតគ្រូជេរពោលដំវាយពលជាត្បិតនាយវឹកវើនខះខំរៀនក្តីគួកិតចាស់ឥតប្រព្រឹត្តនៅប្រែច្រឡំអ្នកជាជាកាចទូចប្រែជាធំពងពូជឧត្តមច្រឡំជារាជឃើញសេះជាលាកងានជាទាពពាយជាទាសំណរជាប្រាក់ពាន់ធ្លាក់ជាមាស
បង្គួយជាជាកបាស់ជាកហេតុនេះគួកិតគួរិះរកហិតដឹងរស់គុណធោពិដោអសោដោពិសាសាតោហិតហើយក៏បីបរិភពក្តាត់លកឹកលឺពាកពេចសាសួររកសាច់សណ្ដានព្រេងព្រឹទ្ធរកគរិះកលអវ័យសុចរិតទុចរិតហើយហោងគួកិតឲ្យដឹងខ្ពស់ទាប